ាសសូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីខណៈនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនានៅព្រឹត្តិការណ៍ព័ត៌មានស្ថានភាពកម្ពុជាតាមបណ្ដាស្ថានីយ៍ជលសាស្ត្រនៅថ្ងៃពុធទី18ខែកញ្ញាឆ្នាំ2019នេះយើងទៅមើលនៅឯស្ថានីយ៍ទន្លេមេគង្គស្ទឹងត្រែងថ្ងៃនេះទឹកគឺមានកម្ពស់ 8.92 ម៉ែត្របើធ្វើការប្រៀបធៀបទៅនឹងខែម្សិលមិញគឺមានការស្រកចុះ 0.18 ម៉ែត្រនៅស្ថានីយ៍ទន្លេមេគង្គក្រចេះថ្ងៃនេះទឹកមានកម្ពស់ 20.63 ម៉ែត្រហើយធៀបទៅនឹងថ្ងៃម្សិលមិញគឺមានការស្រកចុះ 0.30 ម៉ែត្របន្តទៅមើលនៅឯស្ថានីយ៍ទន្លេមេគង្គកំពង់ចាមទឹកមានកម្ពស់ 14.76 ម៉ែត្របើធ្វើការប្រៀបធៀបទៅនឹងថ្ងៃម្សិលមិញគឺមានការស្រកចុះ 0.23 ម៉ែត្រនៅស្ថានីយ៍ទន្លេបាសាក់ចតុមុខទឹកមានកម្ពស់ 9.32 ម៉ែត្រហើយបើធៀបទៅនឹងថ្ងៃម្សិលមិញគឺមានការស្រកចុះ 0.07 ម៉ែត្រនៅស្ថានីយ៍ទន្លេមេគង្គអ្នកលឿងថ្ងៃនេះទឹកមានកម្ពស់ 6.94 ម៉ែត្រធៀបនឹងថ្ងៃម្សិលមិញមានការស្រកចុះ 0.02 ម៉ែត្រចំណែកឯនៅស្ថានីយ៍ទន្លេបាសាក់កោះខែលថ្ងៃនេះទឹកមានកម្ពស់ 7.58 ម៉ែត្របើធៀបទៅនឹងថ្ងៃម្សិលមិញមានការស្រកចុះ 0.03 ម៉ែត្រក៏ប៉ុន្តែនៅតែខ្ពស់ជាងកម្រិតកម្ពស់ប្រុងប្រយ័ត្នដែលមានកម្ពស់ 7.40 ម៉ែត្រនៅស្ថានីយ៍ទន្លេសាប្រៃក្តាមថ្ងៃនេះទឹកមានកម្ពស់ 7.97 ម៉ែត្រនិងមិនមានការស្រកឬក៏មានការកើនឡើងទេបើធៀបជាមួយនឹងថ្ងៃម្សិលមិញនៅឯស្ថានីយ៍បឹងទន្លេសាបកំពង់ហ្លួងទឹកមានកម្ពស់ 5.30 ម៉ែត្រធៀបនឹងថ្ងៃម្សិលមិញគឺមានការកើនឡើង 0.13 ម៉ែត្រទូរទស្សនិកជនជាទីមេត្រីទាំងអស់នេះជាព្រឹត្តិការណ៍ព័ត៌មានស្ថានភាពកម្ពុជាទឹកតាមបណ្ដាស្ថានីយ៍ជលសាស្ត្រនៅថ្ងៃពុធទី18ខែកញ្ញាឆ្នាំ2019នេះអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកខណៈនេះខ្ញុំបើករិះសារួមទាំងក្រុមការងារទាំងអស់សូមអរគុណនិងសូមគោរពលា